បន្ទាប់មកយើងនឹងធ្វើការបញ្ចូលទៅរូបភាពចូលទៅក្នុងកម្មវិធី Microsoft Word ដូច្នេះសូមបើកកម្មវិធី Microsoft Word បន្ទាប់មកយើងអាចចូលទៅក្នុង Insert យក Picture ដើម្បីបញ្ចូលរូបភាពចុចទៅលើរូបភាពយកពាក្យថា Insert បាទយើងអាចទាញរូបភាពឲ្យតូចឲ្យធំបានតាមរយៈចំណុចរបស់វាបែបនេះអូខេដូច្នេះខ្ញុំចង់ទៅសេអក្សរខាងលើគឺខ្ញុំអាចដូរទៅមុំអក្សរអូខេ missing cat missing យើងអាច select ទៅលើវាហើយកំណត់ទៅមុំអក្សរឬក៏ប្រភេទនៃអក្សរអូខេយើងអាចកំណត់បានឬក៏ bold ដាក់ឲ្យចំកណ្ដាលគឺចុចត្រង់កន្លែង align center អូខេ missing អូខេ if you see him please ring ឧទាហរណ៍ report អូខេនៅពេលនេះខ្ញុំចង់កំណត់វាឲ្យរូបភាពនៅចន្លោះនៃអក្សរមានថា default $50និងស្ថិតមកខាងក្រោមនៃរូបភាពដូចនេះសូមចុចទៅលើរូបភាពយក format wrap text សូមយក top and bottom top and bottomនឹងដាក់រូបភាពនៅចន្លោះនៃអក្សរមានថាអក្សរអាចនៅលើឬក៏នៅក្រោមនៃរូបភាពអូខេនេះជាលទ្ធផល